ទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Momshare ថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូននូវរូបមន្តដ៏ល្អបំផុតសម្រាប់ស្បែកគ្មានស្នាមធ្វើឲ្យស្បែកសខ្ចីបានលឿននិងមានប្រសិទ្ធភាពខ្ពស់សូមទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះពេញលេញប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងប្រើការគឺដំឡូងបារាំងទំហំមធ្យម1ឥឡូវនេះយើងត្រូវឈូសដំឡូងបារាំងនិងច្របាច់យកទឹកដំឡូងបារាំងគឺល្អសម្រាប់បំបត្តិស្នាមឲ្យខ្មៅនិងធ្វើឲ្យស្បែកសស្អាតបន្ទាប់មកសូមចាក់ទឹកដំឡូងបារាំងចេញតិចៗយើងនឹងប្រើម្សៅដំឡូងបារាំងនេះគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺហ្វូមលាងមុខដែលជួយឲ្យមុខសចំនួន1ស្លាបព្រាបាយដែលការប្រើរូបមន្តនេះជាប្រចាំនឹងជួយបំបត្តិស្បែកដែលខ្មៅខ្លាំងនិងធ្វើឲ្យស្បែកសភ្លឺថ្លាបានយ៉ាងមានប្រសិទ្ធភាពបន្ទាប់មកសូមដាក់ទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយរួចហើយសូមដាក់ស្ករសចំនួន2ទៅ3ស្លាបព្រាបាយសូមកច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមខាត់ថ្នមៗនៅលើផ្ទៃមុខដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតបន្ទាប់ពីខាត់រួចរាល់ហើយសូមទុកចោលនៅលើស្បែករយៈពេល15ទៅ20នាទីបន្ទាប់មកសូមម៉ាស្សាថ្នមៗរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេឬក្រាស់ដោសំណាំដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅរលោងនិងសជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page